បាទសូមស្វាគមន៍មកកាន់ IT សុកស្រែបាទថ្ងៃនេះដែរយើងនឹងបន្តមេរៀនភាសាអង់គ្លេសយ៉ាងទៀតតាមមកទៀត lesson 22បាទ h បាទមិញពាក្យយើងបកប្រែឲ្យ hat មួកសំបុកនេះមួកនេះមួកសំបុកវារូបរាងជាឯង hat មួកសំបុកណា hat ទី2 horse បាទនេះសេះហ៎សត្វសេះហ្នឹង horse នេះ house ផ្ទះ house ផ្ទះ Henry ជាឈ្មោះរបស់នេះ Henry ហ្នឹងអូខេពាក្យ touch មិញយើងបកថាស្ទាបអង្អែលឬក៏ប៉ះណា touch ដល់ពេលយករបស់អ្នក shoulder យើងបកហើយស្មាដល់ពេលស្មាយើងមានសងខាងមាន s ណា shoulders ដល់ពេលអត់ s ទេអាណា shoulder ទៅទេតោះអញ្ចឹងពាក្យថាយកអញ្ចឹងខាងមេរៀនមុនយើងជួបពាក្យ my របស់ខ្ញុំឥឡូវយើងជួបពាក្យយកវិញម្ដងតយកយករបស់អ្នកយករបស់អ្នកអញ្ចឹងក្នុងវិភាគគេប្រាប់ថា catch your shoulders មកដាក់គេឲ្យយើងកាន់ស្មាឬក៏ស្ទាបស្មារបស់យើងណាប៉ះស្មារបស់យើងទៅប៉ះស្មារបស់អ្នកណាយករបស់អ្នកអញ្ចឹង touch ប៉ះឬក៏ស្ទាបអង្អែលអញ្ចឹងទៅហើយមើលរូបភាពគេយកដៃទៅដាក់លើស្មាគេនេះបាទ touch ហ្នឹងអញ្ចឹង touch your shoulders ទី2គេថា touch your elbows យើងចាប់ពីតាំងពីមេរៀនដើមដំបូងអ elbows បាទកែងដៃ elbows ទី3 touch your knee បាទស្ទាបជង្គង់ហ្នឹងនេះគេគេប៉ះជង្គង់ហ្នឹង knee ជង្គង់ touch your knee ទី4 touch your toes toes toe បាទម្រាមជើង touch your toes